មន្ត្រីយោធាកម្ពុជារបស់ឥណ្ឌាទទួលស្គាល់បរាជ័យនៅក្នុងការវាយប្រហារតាមផ្លូវអាកាសអំឡុងជម្លោះប្រដាប់អាវុធជាមួយប៉ាគីស្ថាននាយអគ្គសេនាធិការឥណ្ឌាបានអះអាងថាប្រទេសរបស់លោកបានទទួលរងការបរាជ័យនៅក្នុងការវាយប្រហារតាមផ្លូវអាកាសដំណាក់កាលដំបូងអំឡុងជម្លោះយោធានាពេលថ្មីៗនេះជាមួយនឹងប្រទេសប៉ាគីស្ថានដែលជាប្រទេសក្បែរខាងប៉ុន្តែបដិសេធមិនផ្ដល់ព័ត៌មានលម្អិតនោះទេបើតាមសេចក្តីរាយការណ៍របស់សារព័ត៌មានអាសាសេរ៉ាកាលពីថ្ងៃទី31ខែឧសភានេះយោងតាមការដកស្រង់សម្ដីដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្រៅវេទិកាសន្តិសុខ Shangri-La Dialogue នៅក្នុងប្រទេសសិង្ហបុរីកាលពីថ្ងៃសៅរ៍លោកឧត្តមសេនីយ៍ Alni Chauhan បាននិយាយថាអ្វីដែលសំខាន់គឺថាហេតុអ្វីបានជាបរាជ័យនេះកើតឡើងហើយអ្វីដែលយើងនឹងធ្វើបន្ទាប់ពីនោះឥណ្ឌានិងប៉ាគីស្ថានបានជាប់ផុងក្នុងជម្លោះប្រដាប់អាវុធរយៈពេល4ថ្ងៃនៅខែនេះដែលជាការប្រឈមមុខដាក់គ្នាដ៏អាក្រក់បំផុតចាប់តាំងពីឆ្នាំ1999មុនពេលដែលមានបទឈប់បាញ់កាលពីថ្ងៃទី10ខែឧសភាកន្លងទៅនេះមន្ត្រីជាង70នាក់បានស្លាប់ដោយសារតែការបាញ់ផ្លោងមីស៊ីលការវាយប្រហារតាមដ្រូននិងការបាញ់ផ្លោងដោយកាំភ្លើងធំរបស់ភាគីទាំងពីរប៉ុន្តែមានការអះអាងផ្ទុយគ្នាអំពីចំនួនអ្នកស្លាប់និងរបួសឥណ្ឌាបានអះអាងថាពួកភេរវករជាង100នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារដោយប្រយ័ត្នប្រយែងទៅលើជំរំរបស់ក្រុមភេរវករនៅទូទាំងប្រទេសប៉ាគីស្ថានប៉ុន្តែប្រទេសប៉ាគីស្ថានបានច្រានចោលការអះអាងថាជនស៊ីវិលប៉ាគីស្ថានជាង30រូបត្រូវបានសម្លាប់ដោយសារការវាយប្រហាររបស់ឥណ្ឌាស្របពេលជាមួយគ្នានេះដែរក្រុងញូដេលីបានអះអាងថាជនស៊ីវិលជាង20នាក់បានស្លាប់នៅខាងភាគីឥណ្ឌាដែលភាគច្រើនក្នុងចំណោមពួកគេស្ថិតនៅក្នុងតំបន់កាស្មៀរដែលគ្រប់គ្រងដោយប្រទេសឥណ្ឌានៅតាមបណ្ដោយព្រំដែនដែលមានជម្លោះការវាយប្រយុទ្ធគ្នារវាងមហាអំណាចនុយក្លេអ៊ែរទាំងពីរបានកើតឡើងដោយសារតែមានការវាយប្រហារទៅលើក្រុមភ្ញៀវទេសចរនៅតំបន់ប៉ាហាល់ហ្គាមនៅតំបន់កាស្មៀរដែលគ្រប់គ្រងដោយប្រទេសឥណ្ឌាកាលពីថ្ងៃទី22ខែមេសាដែលបានសម្លាប់មនុស្ស26នាក់ដែលភាគច្រើនគឺជាភ្ញៀវទេសចរក្រុងញូដេលីត្រូវបានបន្ទោសប្រទេសប៉ាគីស្ថានថាបានគាំទ្រក្រុមប្រដាប់អាវុធដែលនៅពីក្រោយការវាយប្រហារនេះជាការចោទប្រកាន់ដែលក្រុងអ៊ីស្លាមាបាតបានបដិសេធអំឡុងពេលមានជម្លោះរវាងប្រទេសទាំងពីរប្រទេសប៉ាគីស្ថានបានអះអាងថាបានបាញ់ទម្លាក់យន្តហោះចម្បាំងឥណ្ឌាយ៉ាងហោចណាស់5គ្រឿងរួមទាំងយន្តហោះចម្បាំងម៉ាក Rafale យ៉ាងហោចណាស់3គ្រឿងប៉ុន្តែលោកចៅហានកាលពីថ្ងៃសៅរ៍បានច្រានចោលការអះអាងនេះហើយថាមិនត្រឹមត្រូវទេប៉ុន្តែទទួលស្គាល់ថាប្រទេសរបស់លោកបានបាត់បង់យ៉ាងហោចណាស់យន្តហោះចម្បាំងមួយគ្រឿងលោកបានប្រាប់ទូរទស្សន៍ Bloomberg TV នៅក្នុងបទសម្ភាសន៍ដាច់ដោយឡែកមួយនៅប្រទេសសិង្ហបុរីថាលោកគិតថាអ្វីដែលសំខាន់នោះគឺថាមិនមែនរឿងយន្តហោះចម្បាំងធ្លាក់នោះទេប៉ុន្តែបញ្ហាត្រង់ថាហេតុអ្វីបានជាត្រូវបានបាញ់ធ្លាក់កាលពីថ្ងៃទី11ខែឧសភាមួយថ្ងៃបន្ទាប់ពីមានបទឈប់បាញ់មន្ត្រីកម្ពុជាទ័ពអាកាសរបស់ឥណ្ឌាបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅទីក្រុងញូដេលីថាអាកាសយានិករបស់យើងទាំងអស់បានត្រឡប់មកផ្ទះវិញហើយបានបន្ថែមថាយើងស្ថិតនៅក្នុងស្ថានភាពប្រយុទ្ធពិតប្រាកដហើយថាបរាជ័យនេះគឺជាផ្នែកមួយនៃការប្រយុទ្ធគ្នាលោកឧត្តមសេនីយ៍ចៅហានបាននិយាយកាលពីថ្ងៃសៅរ៍ថាឥណ្ឌាបានបដូរយុទ្ធសាស្ត្របន្ទាប់ពីទទួលរងបរាជ័យតាមផ្លូវអាកាសនៅថ្ងៃដំបូងនៃជម្លោះនេះហើយមានប្រៀបច្រើននៅក្នុងជម្លោះនេះលោកបន្តថាឥណ្ឌាបានបដូរយុទ្ធសាស្ត្រប្រយុទ្ធនិងបន្ទាប់មកបានវាយបកនៅថ្ងៃទី7ទី8និងទី10ខែឧសភាទៅលើមូលដ្ឋានទ័ពអាកាសដ៏សែនជ្រៅនៅក្នុងប្រទេសប៉ាគីស្ថាន
ក្រុមអ៊ីស្លាមាបាតបានបដិសេធហើយថាខ្លួនមិនបានបាត់បង់យន្តហោះចម្បាំងណាមួយនោះទេប៉ុន្តែបានទទួលស្គាល់ថាមូលដ្ឋានទ័ពអាកាសរបស់ខ្លួនបានរងនូវការវាយប្រហារខ្លះប៉ុន្តែខូចខាតតិចតួចប៉ុណ្ណោះលោកចៅហានបាននិយាយថាស្របពេលមានការប្រយុទ្ធគ្នាបានបញ្ចប់រដ្ឋាភិបាលឥណ្ឌាបានបញ្ជាក់ច្បាស់ថាខ្លួននឹងឆ្លើយតបបានល្អនិងច្បាស់ណាស់ប្រសិនបើមានការវាយប្រហារបែបភេរវករបន្ថែមទៀតចេញពីប្រទេសប៉ាគីស្ថានលោកចៅហានក៏បានអះអាងផងដែរថាបើទោះបីជាប៉ាគីស្ថានជាសម្ព័ន្ធមិត្តជិតស្និទ្ធជាមួយនឹងប្រទេសចិនដែលមានជម្លោះព្រំដែនជាប់ឥណ្ឌានៅផ្នែកខាងជើងនិងភាគឦសានក៏ដោយក៏មិនមានឃើញសញ្ញានៃការជួយជាក់ស្ដែងពីទីក្រុងប៉េកាំងនៅក្នុងជម្លោះប្រដាប់អាវុធនេះទេលោកចៅហានបន្តថាស្របពេលដែលមានការលាតត្រដាងជាបន្តបន្ទាប់ចាប់តាំងពីថ្ងៃទី22ខែមេសាមកយើងមិនបានរកឃើញសកម្មភាពមិនប្រក្រតីណាមួយនៅតំបន់យុទ្ធសាស្ត្រនិងប្រតិបត្តិការនៅតាមព្រំដែនរបស់យើងទេហើយអ្វីៗគ្មានបញ្ហានោះទេនៅពេលសួរថាតើប្រទេសចិនអាចផ្ដល់រូបភាពតាមផ្កាយរណបណាមួយឬក៏ការស៊ើបអង្កេតអំឡុងពេលមានជម្លោះនោះលោកចៅហានបាននិយាយថារូបភាពបែបនេះអាចនឹងរកបានតាមរយៈពាណិជ្ជកម្មនិងអាចត្រូវបានទទួលបានពីប្រទេសចិនព្រមទាំងប្រភពមួយចំនួនទៀត